ខ្ញុំមើលណាប៊ីនោះគាត់តវ៉ា950ឆ្នាំនៅពេលដែលកោមភាកច្រើនដែលអត់តាមហ្នឹងអល់ឡោះតាឡាបានប្រាប់ណាប៊ីនោះថាម៉េចហើយនោះចូលឯងដាំដើមឈើណាប៊ីនោះចំណាយពេលប្រហែល100ឆ្នាំដាំដើមឈើ100ឆ្នាំព្រោះគាត់ថាគាត់តវ៉ា950ឆ្នាំហើយអ្នកតាមគាត់ប្រហែលអ្នកអត់ដល់100អ្នកផងឃើញទេឲ្យណាប៊ីនោះដាំដើមឈើដាំដើមឈើរួចហើយក្រោយមកអីគេ100ឆ្នាំក្រោយមកអល់ឡោះតាឡាបានប្រាប់ណាប៊ីនោះហើយនោះអ្នកឯងត្រូវធ្វើសំពៅត្រូវធ្វើកប៉ាល់មួយដ៏ធំ ធ្វើកប៉ាល់ហើយកប៉ាល់នោះធ្វើណាណាមីធ្វើនៅវាលខ្សាច់ធ្វើនៅវាលខ្សាច់ធ្វើឲ្យកោមនោះថាបើមិនឈួតហើយគេទៅវិញនឹងគេធ្វើកប៉ាល់នៅសមុទ្រហើយឯងទៅធ្វើកប៉ាល់នៅវាលខ្សាច់ហ្នឹងណាពីនោះថាម៉េចមិនដឹងអាណាឈួតដល់ពិតប្រាកដទេចាំមើលសិនហ៎ណាពីនោះធ្វើកប៉ាល់របស់គាត់មាន3ជាន់អាជាន់ក្រោមនេះដាក់សត្វគោក្របីអាជាន់កណ្ដាលឲ្យមនុស្សដល់ជាន់លើឲ្យសត្វហើឃើញទេមីចឹងនៅពេលដែលណាពីនោះធ្វើរួចរាល់ហើយអល់ឡោះតាឡាក៏បានអឺប្រាប់ណាប៊ីនោះដើម្បីអីគេឲ្យមនុស្សម្នានឹងឡើងទៅលើអ្នកដែលតាមណាប៊ីនោះនឹងឡើងចូលសំពៅសត្វនឹងឡើងអស់ហើយអឺក្រោយមកអល់ឡោះតាឡាក៏បាននិយាយទៅកាន់មេឃហើយមេឃទម្លាក់មកភ្លៀងហ្នឹងហើយដីក្អែមកទឹកហ្នឹងមិនធម្មតាឃើញទេទឹកមកខាងក្រោមទាំងលើទាំងក្រោមទាំងលើរយៈពេលប្រហែល3រយៈពេល150ថ្ងៃ150ថ្ងៃស្លាប់ទាំងអស់អ្នកដែលអត់តាមនប៊ីនោះអត់តាមនប៊ីនោះស្លាប់ទាំងអស់ឃើញទេអញ្ចឹងបានន័យថាអ៊ូម៉ាត់មុនមុនអ្នកដែលអត់តាមនប៊ីអល់ឡោះតាឡានឹងឲ្យគេរងអាសាបអញ្ចឹងត្រូវអាសាបហើយអ្នកដែលនៅរស់សល់ប៉ុន្មានអញ្ចឹងតាំងពីសម័យនប៊ីអាដាមរហូតមកដល់នប៊ីនោះនេះមនុស្សច្រើនហើយប៉ុន្តែស្លាប់អស់ដល់សល់តែប្រហែលអ្នកទេអត់ដល់100អ្នកទេក្រោយមកកូនចៅនប៊ីនោះជាមួយនឹងអ្នកដែលតាមនប៊ីនោះនេះមួយរយៈកាលមួយរយៈកាលមួយរយៈកាលរហូតកន្លងផុតប្រហែលជា4 500ឆ្នាំចាប់ផ្ដើមមានអ្នកឈរិកនឹងអល់ឡោះតាឡាទៀតហើយពេលនោះអល់ឡោះតាឡាបញ្ជូនណាគេមកជូននប៊ីនប៊ីហ៊ូតនៅហើយហ៊ូតចឹងណាមើលនៅហើយហ៊ូត